Bà lấy đi nhưng mà chạy chung bật sọt môi đè bọc ôn nè mình tô ấy chẳng đặt thùng đẩy nữa nè hay dương miên đặc càng xin được không chạy cặp bất không muốn khi mình đặc càng vì tôi một cầu chạy mùi tiệt tầm tái để sao ta nhưng đã lúc tới việc đặt thùng tới vì cọt đặt mà lừa stop không này chẳng không đã chặt thà hai vì riêng thật một cầu tị giọt lại chặt nhóm này ngày lấy nước trong ngày càng trong cắt đáy cắt cái đáy này làm bay thực pan làm bay giờ ở càng đáy cắt ở trong này mà trong này chứ dương lấy này dương lấy dương cắt tầm rong vậy đi trên tròn ba thấy dương cho mà lầu cho mùi năng càng dương miền ấy làm bay cái cắt đáy nó dương ai vô bọc xà cho bạn thèm lừa càng chặt bao dương anh trong nhầm đã vì bay hộp bay chết để sao ta bây giờ đạm mà lên chết vì cả cái việc thực cho mùi năng là bong cạp chẳng nhầm miền này thì rất xa mà chụp hiện này thì hay xem mẹ càng cái càng xin hơi đại cái càng lọ chẳng trong cô xem ra chất hay do càng xin ấyคือ vận động คือ chia ตำรวจ របស់ ខ្ញុំ ហើយ ខ្ញុំ កាត់ ដៃ ធ្វើ ជា បាត សម្រាប់ ចាប់ ជាមួយ ឈុង របស់ ខ្ញុំ បាទ ក្នុង 35 មីល ខ្ញុំ នេះ ខ្ញុំ គ្រប ដាក់ ឲ្យ បន្តែ វា អាការ ចាស់ របស់ ខ្ញុំ វា វា អញ្ចឹង ខ្ញុំ ក៏ ធ្វើ ការ ថ្មី ហើយ អានេះ ជា ដៃ ដែល ខ្ញុំ បាន កាត់ បាន ណា កាត់ បាន កាត់ មក នេះ យើង ដាក់ ចេះ ដាក់ របៀប នេះ ហើយ យើង ផ្សា ប្របេះ ជាមួយ នឹង ដៃ កាង របស់ យើង ដៃ មូល នោះ ហើយ ខ្ញុំ ផ្សា ខ្លួនឯង ទេ មិន ដឹង ថា ស្អាត អត់ ទេ ព្រោះ ដោយ សារ ថា តិច តួច ខ្ជិល រក ជំនួយ ពី គេ យើង ផ្សា ស្អាត យើង ធ្វើ មិន យើង ខាត់ បលិញ វា តិច ទៅ ដើម្បី ឲ្យ វា សាច់ វា ស្អាត អញ្ចឹង ហើយ សម្រាប់ បងប្អូន ដែល ចង់ កាត់ បាត តម្រូវ ធុង នេះ ណា ខ្ញុំ ចង់ ឲ្យ អ្នក ទាំង អស់ គ្នា នេះ យើង លៃ មើល សិន ដោយ សារ ខ្ញុំ មិន បាន លៃ ទេ ព្រោះ ខ្ញុំ យក ដល់ មក សំ លើ កាង ចាស់ របស់ ខ្ញុំ ណា ដល់ ខ្ញុំ យក មក ប៉ាន់ មើល នេះ គឺ វា រៀង ទូច ជាង ផែន របស់ តម្រូវ ធុង ដាក់ ជាប់ ចាប់ ធុង នេះ វា រៀង ទូច ជាង អញ្ចឹង បើ សិន ជា អ្នក ទាំង អស់ គ្នា ចង់ ធ្វើ ដូច ខ្ញុំ បងប្អូន នេះ អា បាត របស់ វា នេះ យើង លៃ ធ្វើ ឲ្យ វា ពេញ អាច ក្រាស់ នេះ ទៅ ណា ដើម្បី ឲ្យ វា មាំ ល្អ តែ ខ្ញុំ កាត់ មក នេះ គឺ វា រៀង ទូច ហើយ សម្រាប់ ការ កាត់ ដៃ នេះ ដែរ គឺ វា មិន សូវ ជា អស់ ថ្លៃ ទេ បាទ គឺ 5 រៀល 10 រៀល ជាង 20 រៀល 20 រៀល ថ្លៃ ចុះ បើ សិន ជា យើង កាត់ ដែល ថា បោក បាច់ ខ្លាំង ដៃ រឹង ក្រាស់ អញ្ចឹង ណា ហើយ កម្រាស់ ដៃ របស់ ខ្ញុំ ខ្ញុំ យក 3 លី គឺ វា គិត ថា វា គ្រប់ គ្រាន់ ហើយ វា ពុត ធុង វា ប៉ុន 35 លីត្រ វា មិន ធំ ប្រហែល ដែរ ហើយ សម្រាប់ នេះ គឺ យើង ដាក់ មក វា រៀង លោ មក បន្តិច ប៉ុន្តែ ជាក់ស្ដែង គឺ ខ្ញុំ មិន សូវ ជា មាន គ្នា ណា ជីក ទេ អញ្ចឹង ខ្ញុំ ក៏ មិន ចង់ ឲ្យ វា មក ក្រោយ ពេក ដែរ ព្រោះ ខណៈ ដែល យើង លយ វា មក ក្រោយ ពេក វា ឆាប់ ទន់ អញ្ចឹង ខ្ញុំ ដាក់ វា ខាង មុខ ហើយ សម្រាប់ ការ កាត់ ប៉ាន់ នេះ ដូច ជា មិន សូវ ជា ពិបាក ទេ បងប្អូន យើង យក តែ กระดาษ មក យើង យក กระดาษ មក យើង លៃ មើល ហើយ យើង គូស ណា យើង កាត់ กระดาษ 4 ជ្រុង មក យើង លៃ អញ្ចឹង មក យើង ចាប់ ដើម ដៅ គោល ដៅ វា តិច យើង កាត់ តម្រូវ អញ្ចឹង មក ហើយ យើង យក អា ប៉ាន់ กระดาษ របស់ យើង នេះ ទៅ ឲ្យ ខាង អ្នក កាត់ ដៃ គាត់ កាត់ ឲ្យ ខ្ញុំ កាត់ នៅ សៀមរាប បងប្អូន សៀមរាប មាន កន្លែង កាត់ CNC ដែរ កាត់ ចេញ មក ស្អាត មក កន្លែង ដែរ នៅ ផ្លូវ ចុង កស៊ូ អញ្ចឹង អាច ទៅ រក មើល មក ជួន នោះ អញ្ចឹង នេះ ជា អ្វី ដែល ខ្ញុំ កាត់ បាន ដែល ទទួល បាន ពី ខាង ដៃ ខ្ញុំ កាត់ ឲ្យ អញ្ចឹង ចាំ មើល ខ្ញុំ ផ្សា ចាប់ តើ វា សម បាន ប៉ុណ្ណា ហើយ សម្រាប់ ការ ដៃ ទី ទៀត ខ្ញុំ ដោះ បក ថ្នាំ សិន មុន ខ្ញុំ ផ្សា ព្រោះ ខ្លាច ទី មួយ យើង អត់ ផ្សា ជាមួយ ចោល ម៉ូតូ ទេ ខ្លាច វា មាន បញ្ហា ប្រព័ន្ធ ភ្លើង ហើយ យើង មិន សូវ ចាច់ ទេ យើង ដោះ ចេញ មក ផ្សា ក្រៅ មក ហើយ យើង មិន ទាន់ ផ្សា វា ជាប់ លាប់ តិច យើង គាត់ តតិច ទៅ យើង យក មក លោ សិន ដើម្បី ច្បាស់ ថា វា ត្រូវ តាម អ្វី ដែល យើង ចង់ បាន ហើយ យើង ផ្សា មក ជាប់ ការ នេះ ខ្ញុំ ដោះ ហើយ ខ្ញុំ ទៅ មក ខ្ចី បក ផ្សា របស់ គេ ឲ្យ រៀន ផ្សា គេ ថា ដូច ជា អត់ អី ទេ អាច ជាប់ អញ្ចឹង យើង ផ្សា ក្រាស់ ទៅ យើង ខាត់ ស្អាត ទៅ វា ក៏ ពី កប៉ោ ពេល ផ្សា តែ យើង ខាត់ ស្អាត ទៅ នឹង ស្អាត អូខេ ចាំ មើល ខ្ញុំ បក ថ្នាំ បក អី អ្នក នរ គ្នា ហ្នឹង ហើយ តាម ដាន អ្នក គ្នា ថា វា នឹង ចេញ ទៅ យ៉ាង ម៉េច វិញ អ
បន្ទាប់ពីផ្សារខាត់អស់ហើយយើងបានប៉ុណ្ណឹងឯងទឹកដៃគឺទឹកដៃមិនធម្មតាផ្សារខាត់អស់វាអត់ស្អាតហើយព្រោះបាទយើងបច្ចេកទេសយើងដើរកំពូលហើយអញ្ចឹងមានបានប៉ុណ្ណាយកប៉ុណ្ណឹងគេថាវាមកដូចជាទទួលយកបានហើយយើងទឹកដាក់ហាត់ហើយចាំបាញ់ឆ្នាំឥឡូវការដាក់ធុងរបស់វាគឺសម្រាប់ថាហើយ100%ទៅហើយបាទចាំឲ្យសាច់ហើយតើវាស្អាតបានកម្រិតណាព្រោះពេលបាញ់ឆ្នាំឯងខាត់អត់បានកាត់ចូលខាត់ក៏រវល់ដែរហើយប៉ះខ្ញុំនៅក្បែរព្រំដែនហ្នឹងថ្ងៃនេះក៏វាអត់មានការរលក់រលក់ដាក់រំដាច់ហើយព្រំដែនរត់ណាគាត់នៅតែធ្វើធម្មតាទៅ
ai thà mà ok amazing đó là my job. Ini ya pabalik gusto cicipin ya. Tayo chia lốn em. Chỉ ai cũng có việc. Trong aspect hết. Đây. Tập nhẹ.